លោកនាយលួខាងប៉ូលីសចាប់ស៊ីហៅមិញមកវិញហើយកំពុងសញ្ញាឯកសារប៉ូលីសយល់ព្រមយាមនៅក្រៅបន្ទប់ថនដល់ពេលនោះពួកយើងអាចសួរចម្លើយតាមធម្មតាចុះមេធាវីទៅមកដល់ចាំប៉ូលីសធ្វើបែបបត់រួចពួកយើងចាប់ផ្ដើមសួរចម្លើយចាស់លោកនាយអធិស្ឋានឲ្យអ្នកទាំងពីរចាំយូរខ្ញុំជាមេធាវីតំណាងឲ្យស៊ីហៅមីឈ្មោះចងអេហ្វានអ្នកទាំងពីរច្បាស់ពីដំណាក់កាលនៅច្បាស់ហើយអញ្ចឹងពួកយើងចាប់ផ្ដើមលោកស៊ីហៅមីងស្ថិតក្រោមការកំដរពីលោកមេធាវីចុះអេហ្វានទទួលការសួរចម្លើយពីលោកប្រធានធំស៊ើបអង្កេតលក់ជឺហ្វឹងនិងខ្ញុំឡៅផៃលីប្រធានស៊ើបអង្កេតជាន់ខ្ពស់លោកស៊ីម៉ោង 7 យប់មិញលោកទៅផ្សារត្រីប៉ែកខាងជើងធ្វើអីលោកមានសិទ្ធិមិនឆ្លើយបានខ្ញុំបដិសេធអញ្ចឹងលោកមានស្គាល់អធិការខាងប្រឆាំងក្រមសង្គមងងឹតនៅឆ្នេរតូចហ្វឹងយាយឋានទេបដិសេធមិនឆ្លើយចូលអ្នកស៊ើបអង្កេតប្រឆាំងក្រមសង្គមងងឹតនៅឆ្នេរតូចតឹងគួងលៀងបដិសេធមិនឆ្លើយម្សិលមិញលោកនឹងតឹងគួងលៀងឡើងកប៉ាល់នៅផ្សារត្រីមុននឹងក្រោយគ្នាមិនយូរប្រហែលទេរួចហើយម្នាក់ចេញមុនម្នាក់ចេញក្រោយប្រាប់ខ្ញុំបានទេពួកលោកនៅលើកប៉ាល់ធ្វើអីសំទោសខ្ញុំសូមដាស់តឿនលោកច្បាប់ហុងកុងចំពុកទី383មាត្រាទី8ក្នុងច្បាប់គឺអាចផ្ដល់សិទ្ធិឲ្យគេមិនឆ្លើយបានណាផតាំងលេខ1នៅចាំกระดาษនេះបានទេឆែកបានលើខ្លួនលោកពួកខ្ញុំបានបញ្ជាក់ជាមួយខាងប៉ូលីសហើយម៉ោងពេលដែលគេដៅពណ៌ក្រហមនៅលើกระดาษនេះចំនឹងពេលដែលខាងប៉ូលីសដើរល្បាតក្លឹបមានអាជ្ញាប័ណ្ណលោកបកស្រាយយ៉ាងម៉េចកុំភ្លេចលោកមានសិទ្ធិរក្សាការមិនឆ្លើយលោកជោបើកូនក្តីលោកស្អីក៏មិនឆ្លើយខ្ញុំមិនយល់ថាធ្វើអញ្ចឹងមានប្រយោជន៍ទេខ្ញុំក៏យល់ថាបើគេមិនឆ្លើយនឹងសំណួរលោកក៏មានប្រយោជន៍ដល់គេដែរលោកគិតចង់ប្រើយុទ្ធសាស្ត្រនេះរហូតដែរអញ្ចឹងចាំមើលលោកមានសំណួរអីសួរមកទៀតICAC ឡយ៉ាងនេះនៅមាត់ទ្វារចាំជូនដំណើរខ្ញុំទេខ្ញុំចាំឯងនៅទីនេះក្នុងនាមជាមិត្តភក្តិប៉ុណ្ណោះមានរឿងចង់សួរឯងបាទសួរបានដូចតកូលជាប់មែនណារឿងនេះមកបានបោះពុំច្បាស់ហើយមិនចឹងខ្ញុំយកអត្តសញ្ញាណបានឲ្យមើលមិនបាច់ទេខ្ញុំគ្រាន់តែយល់ថាដូចតកូលវាជារឿងមួយធំណាស់ខ្ញុំយល់ថាឈ្មោះនេះព្រោះណាស់ពឹងរឿងអ្នកផ្ទះតកូលជាប់ទើបខ្ញុំមានអារម្មណ៍ថាគ្រួសារក៏ក្តៅតែប៉ាបង្កើតឯងតកូលចាំងណាខ្ញុំរស់នៅក្នុងគ្រួសារតកូលចាំង12ឆ្នាំរស់នៅក្នុងគ្រួសារតកូលជាប់25ឆ្នាំខ្ញុំសូមនឹងអ្នកផ្ទះតកូលជាប់ទើបជាសាច់ញាតិខ្ញុំហើយក៏សូមហៅពួកគាត់ថាលោកប៉ាអ្នកម៉ាក់ពូនប្រុសអូខេខ្ញុំអាចប្រាប់ឯងថាមិនគឺខ្ញុំដូចតកូលកាលខ្ញុំរៀននៅមហាវិទ្យាល័យមានមិត្តភក្តិសួរខ្ញុំថាមិនគឺខ្ញុំរស់នៅក្នុងគ្រួសារតកូលជាប់តែបែរជាតកូលចាំងខ្ញុំមិនចង់ឲ្យពួកគេសួរទៀតក៏ដូចតកូលតែម្ដងទៅឥឡូវឯងធ្វើការងារអីឲ្យប្រកបលើកមុនឯងថាឯងជាអ្នករស់ស៊ីលើកនេះស្រាប់តែខ្លាចជាមេធាវីទៅវិញមិនអាចប៉ះទង្គិចទេអ្នករស់ស៊ីក៏អាចមានសមាជិកភាពច្រើនដែរណាអ្នករស់ស៊ីក៏អាចធ្វើជាសមាជិកសភាក៏អាចធ្វើជាតកែភោជនីយដ្ឋានបានដែរត្រូវតែលើកមុនឯងអត់ប្រាប់ពួកខ្ញុំទេយើងខានជួបគ្នា25ឆ្នាំរយៈពេលមួយជប់ខ្ញុំមិនអាចនិយាយពីប្រវត្តិខ្ញុំបានអស់ទេណាខ្ញុំដឹង25ឆ្នាំវាជារឿងយូរណាស់ប៉ុន្តែអូខេខ្ញុំយល់លើកមុនខ្ញុំមិនបានឲ្យដំណឹងឯងមិនបានប្រាប់ឯងសុំទោសណាមិនបាច់សុំទោសទេគ្រាន់តែស្មានមិនដល់ប៉ុណ្ណោះមានសំណួរចង់សួរខ្ញុំទៀតទេឧទាហរណ៍ថាខ្ញុំរៀបការហើយនៅមានកូនចៅនៅបើចង់ណែនាំឲ្យខ្ញុំទៀតខ្ញុំមិនប្រកាន់នោះទេហេខ្ញុំពិតជាបញ្ញាប់មែនលើកក្រោយជួបគ្នាបានបាយបាយអាហ្វុងខ្ញុំយល់ថារឿងនេះឲ្យគូតែបានដឹងថាការរបស់ស៊ីងហៅមិញគឺពូធីនចៅឪពុកថ្វាខ្ញុំបាយ
យើងមកដល់ហើយ បាទដាច់ចិត្តដែលខ្ញុំចាំយូរបែបហ្នឹង ហើយមកពីកូនចៅអស់ទាំងនោះអត់ប្រយោជន៍ធ្វើយើងត្រូវចេញដៃដល់ផ្ទាល់ ជប់ខឹងទៅណាឲ្យប៉ាហូបរបស់ឆ្ងាញ់ឲ្យបាត់ខឹងណា ឡ ហេត្បិតប៉ាក្មេងជាង20ឆ្នាំតែក្នុងមួយថ្ងៃហូបបានតែមួយគ្រាប់ទេ មកក្របក្រន់បើតែដាច់ខាត់កុំឲ្យប៉ាឲ្យដឹងឲ្យសោះ ប្រកាសណា យើងពិតជាមិនយល់សោះរបស់ឆ្ងាញ់លើលោកបែបនេះប៉ាឯងបែរជាទ្រាំមិនហូបកើតនោះពីមុនគ្មានលុយវាហីតែចុះឥឡូវគ្មានលុយហើយនៅតែមិនហូបទៀតនោះ ប៉ាធေါ်ក៏បានដឹងដែរប៉ារបស់ខ្ញុំគឺមានជំងឺទឹកនោមផ្អែមមិនហើយប៉ាធေါ်ខ្ញុំមានរឿងចង់ប្រាប់ប៉ាមួយម៉ាត់រឿងអមិញខ្ញុំដល់ស្រ័យបានហើយ គេថាម៉េច ខ្ញុំនិយាយជាមួយគេរួចហើយគេរ៉ាប់រងកំហុសគ្រប់យ៉ាងមិនឲ្យអ្នកផ្សេងពាក់ព័ន្ធទេ គេស្មោះត្រង់ខ្លាំងណាស់ហើយក៏ប្រកែកដែរឯងជួយប្រាប់គេថាអ្នកផ្ទះហើយនឹងកូនគេនៅស្រុកចាំយើងជាអ្នកមើលថែឲ្យបានល្អប្រាប់គេកុំឲ្យបារម្ភឲ្យសោះណា យល់ហើយប៉ាធေါ်នៅហូបទៀតទេ ហូបតែ2គ្រាប់ទេ ទាំងអស់គ្នាប្រធានស៊ើបអង្កេតផ្លាស់មកថ្មីណែនាំខ្លួនឲ្យគេស្គាល់ទៅ អូសួស្តីទាំងអស់គ្នាជួយណែនាំផងខ្ញុំឈ្មោះលីសេសានហើយខ្ញុំអាសានបានព្រោះខ្ញុំជាអ្នកមកថ្មីហេតុនេះក៏ទិញកាដូជូនទាំងអស់គ្នាតែខ្ញីនេះជូនលោកឆុងជាមួយទឹកបណ្ដាញធាតុត្រជាក់ គួរសមម្ល៉េះ អានេះក៏ខ្ញីដែរសម្រាប់មនុស្សស្រីប្រើ អរគុណខ្ញីឆៃនិងផ្លែគីវីអីក៏ពិសេសម្លេះ ខ្ញុំសួរថាកែអាចធ្វើឲ្យសបានអត់មានប្រយោជន៍ច្រើនមុខណាស់ចុងក្រោយគេក៏ដាក់មកជាមួយគ្នា អេមួយនេះសំនឹងអ្នកថ្លៃធ្នូម៉ាដាមជួយណែនាំផង អរគុណ ថ្មីនេះខ្ញុំគេញ៉ាំលោកមានអីណែនាំទេ មានតែ lavender តែនឹងមានវិធីផឹក2យ៉ាងឆុងទឹកក្តៅឬដាំទឹកដោះគោស្រស់បាក់ភ្លើ បែ ង ក តិច គេអន់ណា ហាស្បែកអន់ណាបានដូចគ្នាអានេះមនុស្សប្រុសត្រូវលើកដំដាច់ពន្យឺសរសៃជូនលោកហើយនឹងពួកយើងតែងតាមដានគេ blueberry ល្អចំពោះភ្នែក មានអីទៀត ហាសិស្សច្បងម្នាក់នេះអៀនណាឲ្យហៅថាម៉េច អាលុន សួស្តីអាលុនខ្ញុំឈ្មោះអាសានជូនលោក ម៉ាំហ្វ្រូត យកទៅប្រើ កុំ ចា ផ្ដេសផ្ដាន់ណាគេមិនមែនឲ្យពួកលោកទេ សប្បាយចិត្តម្ល៉េះ មាន ខ្ញុំ អាចជី អ រ៉ ត់ ត ទាន់បានទេ កុំឲ្យគេឲ្យខ្ញុំមកអានេះត្រូវជាមួយខ្ញុំណា បើត្រូវការគ្រូពេទ្យចិនថ្នាំចិនចេញពីធ្វើការចាំទៅបានទី នាំគ្នាទៅធ្វើការចោះលោកនេះបើចង់បណ្ដាញធាតុក្តៅអាចសាក់ឆេមមកម៉ាយបានជួយណែនាំផង ខ្ញុំអត់ផឹកតាទីត្រូវហើយបើចង់រាប់អានមិត្តភ័ក្តិជជែកលេងទៅក្លឹបទៅទីនេះជាកន្លែងធ្វើការនាងគួរតែដឹងរឿងរួមនឹងផ្ទាល់ខ្លួនបែងចែកឲ្យច្បាស់ ការពិតមជ្ឈដ្ឋានការងារបែបបង្វឹកទាត់លែងពេញនិយមហើយពីមុនខ្ញុំបានមើលរបាយការណ៍ស្រាវជ្រាវមួយថាមនុស្សម្នាក់ពេលដែលអារម្មណ៍រីករាយសមត្ថភាពផលិតក៏អាចកើនដល់ 31% ផ្ទុយទៅវិញបើគេមានសម្ពាធខ្លាំងសម្ពាធអារម្មណ៍មិនរីករាយសមត្ថភាពការងារម្នាក់នោះនឹងធ្លាក់ចុះនេះហៅថាបុគ្គលិកសប្បាយចិត្តថៅកែក៏សប្បាយចិត្តលោកក៏ចង់សប្បាយចិត្តដែរមែនអត់លោកនាយថាទៅមើល ខ្ញុំមានរចនាបថការងារខ្ញុំបានជានាងផ្លាស់មកធ្វើកូនចៅខ្ញុំរំខាននាងធ្វើតាមរចនាបថការងារខ្ញុំនោះកន្លែងនាង មិនឲ្យជជែកក៏ហេងចុះទទេស្អាតបាទដាក់រុក្ខជាតិមួយដើមច្បាស់ជាស្អាតបន្តិចលោកនាយលក់ មុនម៉ោង 2 ធ្វើឲ្យរួចប្រគល់ឲ្យខ្ញុំ អូខ្ញុំធ្វើភ្លាម លោកនេះហ្វឹងខ្ញុំបានសុំច្បាប់ពេលនេះខ្ញុំទៅបលៀនខ្ញុំទទួលបានដំណឹងថាស៊ីហាមីងមិនបានឆ្លើយឈ្មោះពួកយើងទេឥឡូវមានមនុស្សខ្លាប់មើលច្រើនណាស់គេសិនទៅល្អជាងខ្ញុំនឹងចាប់អារម្មណ៍ស្ថានភាពនៅទីនេះដល់ពេលនោះសូមឲ្យដំណឹងលោកថាពេលណាមកវិញអរគុណលោកនេះ ICAC លោកប៉ូលីសតាំងគងលៀងលោកជាប់សង្ស័យនឹងរឿងក្តីទទួលសំណុកពីមន្ត្រីសាធារណៈបង្ហាប់អាកំបាំងប៉ូលីសសូមលោកទៅជាមួយពួកខ្ញុំជួយស៊ើបអង្កេត លោកស្គាល់ប្រុសម្នាក់នឹងទេ ខ្ញុំគ្រាន់តែមកស៊ើបអង្កេតខ្ញុំមានសិទ្ធិមិនឆ្លើយសំណួរទាំងអស់ គេមានប្រវត្តិសង្គមងងឹនចំណែកលោកជាប៉ូលីសបានលោកមិនប្រាប់ពីតំណែងតំណងឲ្យច្បាស់ទេគ្មានប្រយោជន៍ចំពោះលោកឡើយ នាងក៏ថាដែរខ្ញុំជាប៉ូលីសខ្ញុំអាចមានទំនាក់ទំនងអីជាមួយនឹងគេទៅ
ហេតុអីពួកលោកលេចមុខនៅទីនោះស្របពេលតែមួយពួកលោកទៅផ្សារត្រីជើវវូធ្វើអី ចុះបើខ្ញុំប្រាប់នាងថាខ្ញុំទៅស្ទូចត្រីនាងជឿអត់ លោកតឹងរំខានលោកសហការបន្តិចពួកខ្ញុំក៏មិនចង់ឲ្យខានពេលលោកដែរ គេលេងមកចាំងជាពាក់លុយខ្ញុំសងលុយខ្ញុំជារឿងធម្មតា លេងមកជាងជាមួយជនសង្គមងងឹតដែរ ខ្ញុំទៅលេងមកចាំងស៊ើបដំណឹងចាយដនក៏ប្រទះនឹងគេកាលនោះខ្ញុំមិនដឹងថាគេជាអ្នកណាទេ យល់ហើយអរគុណលោកសហការ សួរចាប់ហើយប្រហែលជាមិនត្រឹមសំណួរប៉ុណ្ណឹងទេដឹង លោកតឹងនិយាយលេងទេអីអញ្ជើញលោកមកអ្វីដែលចង់សួរឬក៏មិនសួរលេងតូចបន្តិចទៀតត្រៀមច្បាប់ចម្លងឲ្យលោកតឹងធ្វើកំណត់ត្រារួចហើយធ្វើបែបបត់ជូនគេចេញទៅ ចាស់លោកនាងរំខានលោកមកតាមខ្ញុំមក លឿងតូចលោកនេះលក់ដោះលែងតឹងគួយលៀងហើយ ខ្ញុំទៅជូនគេចេញតែមិញនេះ អញ្ចឹងយើងស៊ើបពីមុនមកអាសាបងហើយខំថតរូបមានធាតុពិត ការពិតខ្ញុំក៏មិនយល់ដែរមិញហ្នឹងលោកនាយលក់ចាក់វីដេអូដែលពួកយើងថតបាននៅផ្សារត្រីអ្វីដែលថតបាននៅលើកប៉ាល់គាត់អត់រំលឹកសោះ អ្នកទាំងពីរមិនដឹងនេះជាចិត្តសាស្ត្រលោកនាយលក់ទេ បាននេះថាម៉េច លោកនាយលក់មិនចាល់ការស្ទូចត្រីធំ ត្រីតូចដូចគេអាចស្ទូចបានត្រីធំហ្មង ក្បាច់នេះហៅថាថយដើម្បីចូលហ្វឹងយាធានដឹងថាពួកយើងចាប់ស៊ីហៅមិញឲ្យសួរចម្លើយគេក៏ចេះស៊ើបរឿងក្តីដែរច្បាស់ពីដំណាក់កាលប្រកាសជាអាចទេដឹងក្នុងដៃពួកយើងមានផុសតាមប្រមាណ ចឹងបានមិញហ្នឹងតាំងគួងលៀងដូចជាចង់ចាប់ដំណឹងពីពួកយើងវិញ លោកនាយលក់ប្រហែលជាយល់ថាតាំងគួងលៀងនិងស៊ីហៅមិញផ្សំកំណត់នឹងការឆ្លើយរួចហើយបានជាពួកយើងរកស៊ីហៅមិញសួរចម្លើយអញ្ចឹងបានមករកតាំងគួងលៀងវាដូចជាចម្លែកហេតុនេះក៏សម្ដែងលក្ខខណ្ឌមួយរឿងធ្វើតាមដំណាក់កាលរកគេមកសួរចម្លើយបន្ទាប់មកធ្វើពុតស្អីក៏មិនដឹងដោះលែងគេធ្វើឲ្យហ្វឹងយាធានយល់ថាពួកយើងគ្មានផុសតាំង រួចហើយហ្វឹងយាធានច្បាស់ជាប្រហែសឲ្យពួកយើងតាមដានគេចាំពេលគេធ្វើឲ្យបែកធ្លាយនឹងអាចចាប់ខ្លួនគេបានហើយ ឆ្លាតមែនមើលផ្លិតក៏យល់ ចុះបើគេមិនចាញ់ល្បិចបន្តប្រចាំទៀតគិតយ៉ាងម៉េច អញ្ចឹងមកលើសំណាងពួកយើងហើយ បានលោកនេះហ្វឹងជួយទាំងអស់ទើប ECG ពួកយើងរលូនយ៉ាងនេះអរគុណ ស្ដាយណាស់ ICAC ស្រាប់ទៅលោកដៃធ្វើឲ្យខូចគម្រោងការទាំងមូល ឮថាលោកនេះតឹងត្រូវពួកគេអញ្ជើញទៅសួរចម្លើយមិនអីទេហ៎ អូលោកមិនចាំបាច់បារម្ភទេជួយសហការប៉ុណ្ណោះអាតឹងស្អីក៏មិនដឹងដែរផ្ទុយទៅវិញគេស៊ើបដឹងថា ICAC គ្មានផតតាំងសោះឡើយគ្រាន់តែចង់បំភ័យពួកយើងប៉ុណ្ណោះប៉ុន្តែ ICAC ប្រហែលជាបន្តចាត់គ្នាតាមដាន ECG នឹងខ្ញុំកន្លងផុតថ្ងៃនេះពួកយើងកុំអាលតាក់ទងគ្នាខ្ញុំនឹងធ្វើការដូចរាល់ដងឲ្យកូនចៅខ្ញុំទៅល្បាតនៅ ECG ដូចធម្មតាពួកលោកខ្លួនឯងប្រយ័ត្នផងណា លោកនេះហ្វឹងមិនចាំបាច់ខ្លាចដល់ថ្នាក់នឹងទេលោកហ្វូធានាចំពោះពួកយើងហើយនឹងដោះស្រាយរឿងហ្នឹងមិនស៊ើបដល់ពួកយើងទេលោកស្រាប់តែគិតបែបហ្នឹងផ្ទុយទៅវិញអ្នកផ្សេងនឹងជួយថាលោករាចិនលោកនេះហ្វឹងប្រណាំងឡាននៅជួរហើយឆ្នាំនេះលោកទៅដែរអត់ ត្រូវហើយឆ្នាំណាក៏លោកទៅដែរ យល់អបអាសិនទៅការប្រណាំងឡាននៅជួរហើយឆ្នាំនេះខ្ញុំមិនទៅទេកុំឲ្យមានបញ្ហា ណៃស៊ីបាទនាងចង់មកទៅប្រាប់ខ្ញុំមុនខ្ញុំនឹងចាត់មនុស្សឲ្យទៅយកនាង ខ្ញុំដឹងលោកនាយហ្វឹងនៅនឹងដែរហេតុនេះក៏ខំមកប្រាប់ទាំងអស់គ្នាដំណឹងល្អមួយ ដំណឹងល្អស្អីឬមួយមានប្រយោជន៍ឲ្យពួកខ្ញុំ ខ្ញុំរកបានថាការធំពីក្រៅម្នាក់គេថាពួកយើងកាន់ ECG មានឈ្មោះបោះសម្លេងគេគិតចង់ដាក់ទុនធំឲ្យពួកយើងបើកសាខាបន្តឲ្យខ្ញុំនិងលោកធ្វើថាកែ
រីឯផ្នែកភាគលៀបក្នុងការបើកសាខាមួយថែម 5% អូអញ្ចឹងមិនស្រួលចំណេញ ឆ្នាំទី1ពួកខ្ញុំគិតចង់បើកសាខា 5 កន្លែងថ្ងៃក្រោយសូមលោកនាយហ្វឹងបន្តជួយមើលឲ្យបានច្រើនផង ខ្ញុំអត់បានសន្យាជាមួយនាងរឿងអីឡើយ នេះគឺលុយ2លានជាលុយចេញពីចិត្តរបស់ពួកខ្ញុំ ហើយពួកយើងសហការគ្នាយូរហើយកុំបដិសេធអីក្រុមអេកឃើញពួកគេឡើងកប៉ាល់មុននឹងក្រោយរួចក៏ចេញទៅសមុទ្រក្រោយមកថតបានហ្វឹងយើធានជាឡានស្ពតលេខមុខនៅចុងហួន ចង់ទិញឡានហ្នឹងម្ចាស់ឡានចាំបាច់ត្រូវមានឡានម៉ាក់ដូចគ្នា2គ្រឿងទៀតទើបមានសិទ្ធិទិញ គេគ្រាន់តែជាអន្តរការមានលុយអាណាច្រើនយ៉ាងនេះ ឆែក ទេ មើលកំណត់ត្រាធនាគាររួចហើយថ្មីនេះគ្មានការចំណាយទឹកប្រាក់ច្រើនឬក៏កំណត់ត្រាខ្ចីទឹកប្រាក់ណាមួយឡើ មិន យ ដោះដូរតាមធនាគារអញ្ចឹងប្រើវិធីអីទទួលសំណង ឲ្យតែពួកយើងអាចបញ្ជាក់ថាអ្នកនៅ ECG ជួនឲ្យគេអញ្ចឹងយើងអាចប្តឹងគេថាពុករលួយទទួលសំណុំ គេហ៊ានទៅយកឡានបើកចំហមិនខ្លាចគេថតបានខ្ញុំថាគេច្បាស់ជានឹកឃើញលេសរួចហើយគេប្រហែលថាខ្ញុំខ្ចីលុយមិត្តភ័ក្តិអញ្ចឹងក៏អាចទៅរួចដែរប្រហែលជាមិនងាយប្តឹងគេឡើយ ហ្វឹងយើធានប្រយ័ត្នណាស់ទោះបីពួកយើងប្រឡែងតឹងគួងលៀងទៅវិញក៏គេមិនធ្វើឲ្យបាច់ធ្លាយដែរ ប្រហែលមានវិធីផ្សេងទៀត អាយសាឡបងរកគ្នាចូលក្បែរគេ មិនងាយយ៉ាងនេះទេត្រូវមានកម្រងឲ្យលំអិត លោកនេះលក់ពួកយើងប្រហែលជាមិនចាំបាច់ឈឺក្បាលរកវិធីនោះទេ អ្នកណាផ្ញើមក គ្មានឈ្មោះគ្មានអាសយដ្ឋានគឺសបុតជនអនាមឹង ពួកយើងបើកសាខាបន្តឲ្យខ្ញុំនិងលោកធ្វើថៅកែរីឯផ្នែកភាគលៀបក្នុងការបើកសាខាមួយថែម 5% អូអញ្ចឹងមិនស្រួលចំណេញ ថ្ងៃក្រោយសូមលោកនាយហ្វឹងបន្តជួយមើលឲ្យបានច្រើន ខ្ញុំ ផ មិន ង បានសន្យាជាមួយនាងរឿងអីឡើយ នេះគឺលុយ2លានជាលុយចេញពីចិត្តរបស់ពួកខ្ញុំ ហើយពួកយើងសហការគ្នាយូរហើយលោកកុំបដិសេធអី នៅមានរឿងមួយទៀតខ្ញុំមានមិត្តម្នាក់ដែលគេមានឡានស្ពតមួយគ្រឿងតែគេមិនសូវនៅហុងកុងទេមិនសូវបានជិះឡាននោះណាមួយឡាននោះគឺជាផលិតផលមានកំណត់ មានកំណត់ ចាឮថាលោកនាយហ្វឹងមានការស្រាវជ្រាវចំពោះឡានស្ពតមិត្តខ្ញុំពិតជាចង់លក់វាបើលោកនាយហ្វឹងមិនប្រកាន់ទេជួយសាកឡានឲ្យពួកខ្ញុំផងហើយជួយផ្ដល់យោបល់សាកយូរប៉ុណ្ណាក៏បានដែរ សាកឡានច្បាស់ជាអត់បញ្ហារីឯពួកនាងចង់បើកសាខាច្រើនយ៉ាងហ្នឹងចាំមើលខ្ញុំអាចជួយបានអត់អូផោះតាំងច្បាស់កន្លែង អញ្ចឹងអាចចាប់គេបានហើយ សូមដោយការចាប់ខ្លួន ប្រយ័ត្នត្រីធំហាលមកហើយ មានកាយ ICAC ចាប់មកខូលីហើយលោកប្តី អូនសម្លាញ់មានរឿងហើយឆាប់យកលុយក្នុងទូសុវត្ថិភាព តាម លុនត្រីធំហាលទៅខាងលោកហើយ ទទួលបាន មើលគេអាលុនខ្ញុំមិនហើយហើយដៃមក អាលុនខំឡើងអាលុនខំឡើង មើលគេ ទ្រាំទៅ ឈោង ខំឡើង ខាងមុខមានអីបាំងហើ ទ្រាំ យ ទៅ ឆុង ជួយគ្នា ឆុង ជួយទិញជើងគេចេញមក ណែប្រយ័ត្នដឹងខ្លួនឡើងទៅ ប្រយ័ត្ន រត់
មកនេះទេ ឆុងមិនទេ នេះគឺជាលុយ2លានជាលុយចេញពីចិត្តរបស់ពួកខ្ញុំ រីឯពួកនាងចង់បើកសាខាច្រើនយ៉ាងហ្នឹងចាំមើលខ្ញុំអាចជួយពួកនាងបានអត់បាទបើយើងចូលកែមួយស្រីចង្រៃនោះបានថតអស់ទៅហើយ ពួកខ្ញុំក៏ចង់ដឹងដែរអ្នកដែលលួចថតលោកក៏ដូចជាស្រីចង្រៃដែលលោកនិយាយនោះតើជានរណាហើយពួកយើងសហការគ្នាយូរហើយលោកកុំបដិសេធអីស្រីម្នាក់នោះឈ្មោះមេស៊ីលីវអ្នកនៅឆ្វេងដៃគេឈ្មោះឡៅមីងអ៊ុយពួកគេជាអ្នកចូលហ៊ុនក្លឹប ECG តាមខ្ញុំដឹងឡៅមីងអ៊ុយក៏ជាទីប្រឹក្សាយុទ្ធសាស្ត្រចៅឈៀងគ្រប់ដែរបន្តិចទៀតឲ្យខ្ញុំ លោកនេះលោក មិនហើយ មេធាវីតំណាងឲ្យចៅឈៀងគ្រប់មកហើយថាតកែធូពួកគេមានរបស់សំខាន់ឲ្យពួកយើងលោកនេះចាងថាឲ្យលោកឆាប់នាំក្រុមទៅ វ៉ាកម្រមានក្រុមហ៊ុនសហការបែបហ្នឹងណា អញ្ចឹងត្រូវហើយអញជើញឡៅមីងអ៊ុយមកសួរចម្លើយ ទៅយើង សួស្តី ICAC ចាថាកែធូផ្ដាំរួចហើយទាំងអស់គ្នាទៅខាងនោះ ICAC សូមទាំងអស់គ្នាទៅខាងនោះ សួស្តីតកែធូខ្ញុំខាង ICAC ខ្ញុំជាទីប្រឹក្សាច្បាប់របស់ក្រុមហ៊ុនឈ្មោះធីងអ៊ុយហើយដេវីតតកែធូនៅខាងនោះ សុំទោស សួស្តីខ្ញុំឈ្មោះធូមីង សួស្តីតកែធូខ្ញុំប្រធានធំខាងស៊ើបអង្កេត ICAC ឈ្មោះលក់ជើហ្វុង ខ្ញុំដឹងថាបារបស់ឡៅមីងអ៊ុយទីប្រឹក្សាយុទ្ធសាស្ត្រខ្ញុំមានរឿងហើយខ្ញុំគិតថាពួកលោកត្រូវការព័ត៌មានផ្ទាល់ខ្លួនគេច្រើនជាងនឹងដូច្នេះទើបអញ្ជើញពួកលោកមក ខ្ញុំអរគុណដែលសហការជាមួយនឹងពួកខ្ញុំចង់អញ្ជើញលោកឡៅមីងអ៊ុយទៅសហការ ឡៅមីងអ៊ុយអត់មកក្រុមហ៊ុនមួយរយៈហើយពួកខ្ញុំទើបដឹងថាគេលួចប្រាធនធានក្រុមហ៊ុនយូរមកហើយ ព្រោះតែរឿងហ្នឹងខ្ញុំបានស៊ើបសួរពីក្រុមហ៊ុនដែលធ្លាប់សហការជាមួយគេពួកគេវាតម្លៃឡៅមីងអ៊ុយក៏វិជ្ជមានដែរយល់ថាសុចរិតភាពផ្ទាល់ខ្លួនគេមានបញ្ហា ពេលនេះជានាយកប្រតិបត្តិរបស់ពួកខ្ញុំរឿងក្រុមហ៊ុនគេដឹងច្បាស់ណាស់ តើមានលេខទូរស័ព្ទគេទេ ពួកខ្ញុំក៏ធ្លាប់សាកល្បងរកគេដែរតែអាសយដ្ឋានដែលគេបានបំពេញមិនមែនបច្ចុប្បន្នទេ សួស្តីនាយកលោកខ្ញុំជាលេខាក្រុមហ៊ុនឈ្មោះអេម៉ាខ្ញុំតាក់ទងទៅក្រុមហ៊ុនដែលធ្លាប់សហការជាមួយគេដែរពួកគេសុទ្ធតែថាគ្មានដំណឹងពីគេទេ រៀបចំរួចហើយលោកនាយកលោកខ្ញុំឈ្មោះក្រេកជានាយកហិរញ្ញវត្ថុទាំងនេះជាអ្វីដែលលោកឡាធ្លាប់ធ្វើហើយខ្ញុំយល់ថាជាច្បាប់ចម្លងនៃបញ្ជីនិងឯកសារដែលមានបញ្ហាឥឡូវប្រគល់ឲ្យពួកលោកសង្ឃឹមថាអាចជួយ អ បាន រគុណ ពួកខ្ញុំបានយកឯកសារដែលពាក់ព័ន្ធនៅក្នុងដៃឲ្យទៅពួកលោកអស់ហើយនៅមានអីចង់ដឹងទៀតទេ ឥឡូវមិនទាន់ទេពួកខ្ញុំទៅវិញធ្វើការវាយតម្លៃសិន រៀបចំរួចអស់ហើយមានបញ្ជីមួយច្បាប់ លេងរំខានទាំងអស់គ្នាហើយបើត្រូវការច្បាស់ជាតាក់ទងមកទាំងអស់គ្នាទៀត ស្វាគមន៍ជានិច្ច ចាឈៀងគ្រប់ពួកខ្ញុំពីដើមមកស្មោះត្រង់ណាស់គឺប្រកាន់ខ្ជាប់នៅទស្សនៈតម្លៃដូចជា ICAC អញ្ចឹងហេតុនេះពួកខ្ញុំរីករាយនឹងជួយក្នុងការស៊ើប យល់ហើយរំខានហើយណា បើមានចំណាប់ថ្នាក់សហការមែនក្រុមហ៊ុននេះច្បាស់ជាជាប់លំដាប់ថ្នាក់លេខ កុំអាលត្រេកអរមេស៊ីលីវនិងឡៅមីងអ៊ុយប្រហែលជារត់បាត់ទៅហើយ ពួកលោកមានយល់ថាធូមីងនោះដូចជាប្រហែលមុខដែរទេធ្លាប់ជួបនៅក្នុងរឿងក្តីណាមែនទេ 1អត់ចាប់អារម្មណ៍ទេ ទុកថាខ្ញុំអត់បាននិយាយចុះ មិនទាន់ស៊ើបដឹងថានរណាផ្ញើផ្លាយពួកយើងទេតែលើសមុទ្រដាក់ថាផ្ញើឲ្យផ្នែកស៊ើបអង្កេតពួកយើង ម៉ាខូលីនិងហ្វឹងយាធានថាអ្នកដែលលួចថតពួកគេគឺមេស៊ីលីវ គេលួចថតមានបំណងអី មានសេចក្តីរាយការណ៍ថាមេស៊ីលីវនិងម៉ាខូលីធ្លាប់ស្រឡាញ់គ្នា
ឬមួយព្រោះតែគេគុំស្អប់ហេតុនេះមេសាលីវរាយការណ៍ពីសង្សារចាស់ សងសឹកចំណាយលុយដល់ទៅ2លានណាបើមនុស្សស្រីមាន2លាននឹងចំណាយលុយរបស់ប្រើ មនុស្សស្រីចង់សងសឹកអាចមិនស្ដាយការលះបង់ទេ មិនស្ដាយការលះបង់អី លោកនាងចា លោកនាងចាង រៀបចំឯកសារចាយជើងគ្រប់ហើយនៅ រួចហើយលឿងធំលឿងតូច អគ្គនាយកចាយឈៀងគ្រប់ឈ្មោះធូមីងកើតនៅឆ្នាំ1983ជាជនជាតិចិនដែលមានដើមកំណើតនៅហ្វីលីពីន ប្តីរបស់គេជាអ្នកបង្កើតក្រុមហ៊ុនឈ្មោះឈិនចៅឈៀងជាអ្នកស្រុកហ្វូជៀនតាំងពីសម័យឆ្នាំ50ក្រុមគ្រួសារគេបានទៅអភិវឌ្ឍនៅហ្វីលីពីន ឈិនចាយឈៀងមានដើមកំណើតនៅហុងកុងតែសម័យឆ្នាំ80គេបានទៅហ្វីលីពីនដោយសារតែការរកស៊ីបាក់បនលបែងខ្លាចជាអ្នកមានស្គាល់គេច្រើនណាស់ទាំងទុច្ចរិតនិងសុចរិតមានមុខមាត់ល្បីល្បាញ ក្រោយមកគេបានបោះទុនលើវិស័យទេសចរនិងសណ្ឋាគារហើយក៏បានទិញដីធ្លីនិងទ្រព្យសម្បត្តិជាច្រើនផងដែរ ក្រៅពីប្រវត្តិសង្ខេបរបស់ធូមីងខ្ញុំនៅរកបានបទសភាជាច្រើនតាមអ៊ីនធឺណិតរបស់ធូមីងខាងហិរញ្ញវត្ថុ ធូមីងកាលពីអាយុ18ឆ្នាំបានស្គាល់ឈិនចៅឈៀងដំបូងធ្វើជាគណៈនាយកឲ្យគេក្រោយមកឈិនចៅឈៀងនាំគេទៅនិយាយរឿងរកស៊ីរហូតដល់ពួកគេរៀបការ ឈិនចាយឈៀងនៅហ្វីលីពីនពីដើមឡើយមានអ្នកនយោបាយកាងធ្វើក្នុងមួយឯកឲ្យគេតែតាំងពីម្នាក់នោះធ្លាក់កូនមកគេក៏បង្វិលទ្រព្យធនមកហុងកុងបន្តិចម្ដងតាមរយៈឡៅធានស៊ីង ចាយឈិនគ្រប់ពីដំបងគ្រាន់តែទិញទ្រព្យសម្បត្តិដាក់ជួល10ឆ្នាំគឺចាប់ដើមនាំចូលទំនិញច្រើនអគារការិយាល័យហាងទំនិញវិជាខុនដូស្អីក៏មិនលើកលែងដែរ ក្រោយមកពេលឈិនចៅឈៀងឈឺស្លាប់នៅឆ្នាំ2013ព័ត៌មានថាក្តីប្រាថ្នាគេចង់បញ្ចុះសពជាមួយនឹងឪពុកម្ដាយគេនៅហុងកុង លោកប្តីទីបំផុតខ្ញុំនាំបងមកហើយសម្រាប់ក្តីប្រាថ្នាបងហើយ ទស្សនាវដ្តីហិរញ្ញវត្ថុដែលមានកិត្យានុភាពរៀបរាប់ពីធូមីងមានសមត្ថភាពដឹកនាំពូកែទាំងធរក្តៅធរត្រជាក់ទុនបង្ក្រាបរឹងគេក្រៅពីផ្ដោតលើលទ្ធផលក៏យល់ដល់មនោសញ្ចេតនាដែរធ្វើឲ្យបុគ្គលិកស្មោះត្រង់ណាស់ មិនខុសទេលើកមុនឃើញក្រុមការងារគេសុទ្ធតែជំនាញមានប្រសិទ្ធភាពណាស់បញ្ជាក់ថាគេជាតកែល្អអាចតាក់ទាញបានទេពកោសល្យជួយគេ ធូមីងអត់មានកូនទេកូនប្រុសតែម្នាក់គត់គឺកូនឈិនចៅឈៀងនិងប្រពន្ធគេឈ្មោះឈិនស៊ឺប៉ាងកើតនៅឆ្នាំតែមួយដូចធូមីងរចនាបថឈិនស៊ឺប៉ាងនិងធូមីងខុសគ្នាឈិនស៊ឺប៉ាងមានព័ត៌មានច្រើនណាស់តែតែឃើញគេនៅលើបណ្ដាញសង្គមនិងផ្នែកកម្សាន្តម្ ដាយក្រៅអាយុស្មើកូនប្រុសបានន័យថាចិនចាឈៀងនិងធូមីងអាយុខុសគ្នា24ឆ្នាំជាទូទៅស្នេហាសបាតឪកូនតែងតែពាក់ព័ន្ធនឹងលុយ ធូមីងផ្ដល់ឯកសារជាច្រើនយកមកឲ្យពួកយើងណែខ្លួនឯងគ្រប់គ្នាយល់យ៉ាងម៉េច ប្រហែលជាគេដឹងថាពួកយើងនឹងទៅរកគេក៏សហការដល់ខ្លួនឯងតែម្ដងទៅកុំឲ្យមានគ្រោះទំនាក់ទំនងកើតហេតុដោះស្រាយមិនបាន ហ្វុងអាដូចជាកំពុងគិតអីចែករំលែកឲ្យគ្រប់គ្នាផងបានទេ ខ្ញុំគ្រាន់តែស្មានប៉ុណ្ណោះ នៃចេញមក ខ្ញុំយល់ថានៅពីក្រោយមេសេលីមានគេបញ្ជាចំណែកគេធ្វើបែបហ្នឹងគឺដើម្បីគោលបំណងឯកជនមួយចំនួន លោកសង្ស័យធូមីងទេ ខ្ញុំមិនហ៊ាននិយាយទីតែខ្ញុំយល់ថាធូមីងជួយយ៉ាងសកម្មបែបនេះវាដូចជាចម្លែកណាស់ដោយមិនទាន់ស្មានផងដឹងមុន រកឯកសារបានច្រើនសិនចាំចាត់ចែង ស៊ឺប៉ាងឡាន ជិះឡានជាមួយនាងខ្ញុំខ្លាចខ្ញុំក្អួត មិនថាឯងស្អប់ខ្ញុំប៉ុណ្ណាទេ
យើងតែងដាស់តឿនឯងថាលោកឡាវនិងម៉ាខូមិនមែនជាមនុស្សគ្រប់តួនាទីឥឡូវម្នាក់ត្រូវ ICAC ចាប់ខ្លួនម្នាក់ទៀតរត់បាត់ឯងប្រយ័ត្នមានរឿងដែរទៅ កុំមកធ្វើរឹកជាម្ដាយអប់រំខ្ញុំណាមែនហើយខ្ញុំជាអ្នកឲ្យយោបល់ទិញទឹកចិត្តប៉ូលីសតែខ្ញុំគ្រាន់តែផ្ដល់យោបល់តើខ្ញុំអត់បានចូលរួមតតែសោះគេអាចធ្វើឲ្យខ្ញុំ ឯងចង់ចន់បន្លាលួអត់បញ្ហាតែពេលដែលឯងជាប់គុកកុំថាម្ដាយក្រោយដូចយើងមិនបានអប់រំ ខ្ញុំ ណា ធ្វើពុតជាម្ដាយល្អទៅប៉ាខ្ញុំស្លាប់បាត់យូរហើយខ្ញុំមិនចាំបាច់ឲ្យនាងមកអប់រំខ្ញុំទេយ៉ាងម៉េចនាងខ្លាចខ្ញុំនាំទុកដល់ក្រុមហ៊ុនធ្វើឲ្យនាងរកលុយអត់បានណា នេះធ្វើចរិតឲ្យល្អបន្តិចទៅណា ស្ដាប់ណាខ្ញុំច្បាស់ជាគ្មានរឿងទេប៉ាខ្ញុំទុកមរតកឲ្យខ្ញុំច្រើនណាស់ខ្ញុំគង់តែយកមកវិញចាយតាមស្រួល ឯនេះកុំតាមខ្ញុំទៀតអីខ្ញុំប្រាប់ឲ្យប៉ាខ្ញុំផ្លាស់ប្ដូរលេខាខ្ញុំវិញមានរឿងអីថ្លងម្លេះ លោកជាប់តូចកំពុងនៅខាងក្នុងខាងអេននេះ អូខេទោះឲ្យខ្ញុំចាត់ចែងប៉ាខ្ញុំណែណាឆាប់ហៅគាត់ចេញមក លោកជាប់តូចក្រែងប្រាប់ហើយតើថាលោកថកែចរទៅសៀងហៃនិយាយរឿងរកស៊ីមិនទាន់ នាង មក ជា វិញ លេខាប៉ាខ្ញុំមិនទាន់មានការអនុញ្ញាតពីខ្ញុំនាងមកតាមខ្ញុំធ្វើអីមិនបានទេខ្ញុំទៅរកប៉ាខ្ញុំតែចេះចិត្តសិនទៅមិនក៏លោឡានទាំងព្រឹកបែបហ្នឹងបាទប្រុសមកចាំពេលឡណាប៉ាដូរលេខាមិនខ្ញុំផ្លាស់គេមកមើលគេចុះខ្ញុំនាំទៅជប់ភ្ញៀវយ៉ាងម៉េចបានកាត់ទៅរឿងនេះគឺស្រួលទេឯងមិនថែមតំណែងជំនួយការមួយទៀតជួលអ្នកដែលឯងចង់ជួលមកកំឡែងទៅជប់ភ្ញៀវទៅគឺបានហើយហើយបងនិយាយត្រូវមិនក៏ខ្ញុំនឹងមិនឃើញបងពិតជាឆ្លាតមែនប៉ាបាយថ្ងៃត្រង់បងមិនបានទេខ្ញុំណាត់រេឈិននិយាយរឿងក្រុមហ៊ុនសឹងហួរចាំពាក់បងសិនណាអញ្ចឹងក៏បាន អីលោកជាប់តូចលោកនៅមានកិច្ចប្រជុំត្រូវប្រជុំលោកជាប់តូច អាឡូលោកប៉ា យើងមកដល់សៀងហៃហើយអូហ្វីយ៉ាងមិនដែរកសែភ្នែកយើងគ្រាន់បើទេ សាទណាខ្ញុំពេញចិត្តណាស់លោកប៉ា ឯងទៅមកធ្វើការស្គាល់ក្រុមហ៊ុនឲ្យច្បាស់សិនទៅយើងឲ្យឯងប្រើវិធីខ្លួនឯងធ្វើសិនបើថ្ងៃក្រោយមានបញ្ហាទើបយើងលូកដៃ អរគុណលោកប៉ា បើមិនជឿជាក់ឯងឬឲ្យយើងជឿជាក់បងប្រុសឯងគេមិនស្មើនឹងសម្រាមផងកុំនិយាយពីគេអីទៅវិញសំគិតទៀត អញ្ចឹងប៉ាថៃខ្លួនអូខេបាយបាយ លោកជួ ចូលមក សួស្តីលោកជួខ្ញុំជាលេខារបស់លោកខ្ញុំឈ្មោះសូគី សួស្តីខ្ញុំចង់ឲ្យនាងជួយណាត់គេម្នាក់គឺអត់ទង់ជំនួយការផ្ទាល់ខ្ញុំឲ្យគេធ្វើការខ្ញុំតែម្នាក់មិនស្ថិតនៅក្រោមផ្នែកណាទេ ចា អរគុណ មើលលោកចុះធ្លាក់ខ្លួនដល់ថ្នាក់ហ្នឹង ខ្ញុំក៏មិនដឹងដែរតើខ្ញុំអាចធ្វើខុសទៅខ្ញុំគ្រាន់តែចំណាយលុយតិចតួចសមជាមួយនឹងប៉ូលីសប៉ុណ្ណោះបាយជិបដឹងថាខ្ញុំសុកប៉ាន់លបសតិមែនក្រពើធំធំមិនចាប់មកចាប់អីក្រពើតូចតាចដូចជាខ្ញុំ
ខ្ញុំបងពុនរាល់ឆ្នាំមិនដែលខានមួយឆ្នាំណាទេ លោកល្មើសច្បាប់គឺល្មើសច្បាប់ហើយគេអត់បាញ់ចែកធំឬតូចទេ កន្លែងនេះគ្រប់គ្រង ICAC ថ្ងៃក្រោយខ្ញុំនឹងមេស៊ីបើកសាខាក៏រាប់អានជាមួយនឹងប៉ូលីសម្នាក់ដែរមិនចឹងពួកគេនឹងមកឆែកអាជ្ញាបានគ្រប់ពេលអញ្ចឹងរកស៊ីមិនកើតទេ បើកសាខាលឿនម្លេះលោកជាសម្ដីមេស៊ីយ៉ាងហ្នឹងឯង មេស៊ីរបានតកែធំម្នាក់នៅពីក្រៅខ្នងសៀវភ័យគម្រោងនៅនឹងខ្ញុំនៅឡើយមេស៊ីហៅលោកហ្វឹងឲ្យទៅជួយទៀត ថាកែធំពីក្រោយនោះប្រាប់ថាក្នុងមួយឆ្នាំបើកសាខា5កន្លែងក្នុងការបើកសាខាមួយកន្លែងបាន 5% នាងធ្វើបាបខ្ញុំហ៎នាងបានដឹងជួបមកហើយនៅរឿងដែលពួកយើងធ្វើនៅក្លឹបហេតុនេះប្រហែលខែមុនខ្ញុំហៅស៊ឺប៉ាងចូលហ៊ុន ECG ស្លាប់រស់ក៏នាងមិនព្រមដែរផ្ទុយទៅវិញនាងនាំមេស៊ីលឺឲ្យខ្ញុំពួកនាងធ្វើបាបខ្ញុំហ៎ស៊ឺប៉ាងជាកូននាងជួយគេជាអ្នកយោបល់ខ្ញុំទិញទឹកចិត្តប៉ូលីសម្នាក់នោះ គឺលោកខ្លួនឯងជួយសង្គមងងឹតលក់គ្រឿងញៀនហើយចង់ទាញស៊ើប៉ាឲ្យធ្លាក់ទឹកទៀតផង នាងស្មានថានាងជឿណានាងមិនទុកមកឲ្យខ្ញុំគូតែទុកមកឲ្យខ្មៅប្តីនាងកាលនោះគឺពួកនាងនៅហ្វីលីពីនអស់ក្នុងអស់បងឯកអ្នកណាជាអ្នកជួយពួកនាងវេលុយមកហុងកុងគឺប៉ាខ្ញុំណាឥឡូវក៏លែងនៅហើយនាងក៏ងាកមកចេញលេងស្គាល់ហើយ លោកនៅឲ្យរំលឹកពីប៉ាលោកប្រាប់ខ្ញុំទៀតទេបើមិនមែនយល់ដល់ប៉ាលោកទេតើលោកអាចបានតំណែងទីប្រឹក្សាយុទ្ធសាស្ត្រទេក្នុងមួយខែបានប្រាក់បៀវត្តជាង 100000 សម្ញាញ់បញ្ចេញរិទ្ធបានត្រឹមប្រអួតអាងជាមួយអ្នកមានចុងក្រោយយ៉ាងម៉េចគុណសម្បត្តិស្អីក៏លោកគ្មានដែរ នាងទើបភ្នែកនឹងខ្ញុំជួបមកហើយចង់ដេញខ្ញុំចេញជួបមកហើយមែនទេ លោកពឹងផ្អែកអ្នកណាជាសិទ្ធិលោកប៉ុន្តែម្នាក់នោះជាអ្នកណាគឺហ្វូធីនយ៉ៅណាលោកនាំស៊ឺប៉ាងទៅពឹងគេទៀតផង ខ្ញុំតែទងជាមួយគេលោកហ្វូធ្វើខាងអចលនទ្រព្យសម្ដីគេមួយម៉ាត់ខ្ញុំអាចទិញផ្ទះបានតម្លៃពាក់កណ្ដាលលោកឯអ្នកផ្សេងវិញក៏ចំណេញរាប់លានខ្ញុំនៅចៃឈិនទិញផ្ទះចុះ 20% ក៏មិនបានដែរ ដើម្បីលុយស្អីក៏ធ្វើដែរ ហ្នឹងហើយមកនាងសាយខ្ញុំ500លានមកខ្ញុំនឹងទៅ ICAC សារភាពថាមិននាំទុកដល់នាងទេឲ្យខ្ញុំមក500លានឲ្យមកបានតែមាត់ លោកប៉ាប៉ាចង់នាំខ្ញុំនឹងម៉ាក់ទៅណា ឥឡូវឡាននៅស្ពានសេះខៀវបើបាត់ឆ្វេងទៅប៉ាលៀនលោកទៅហ្វីលីពីនជួបជុំពួកគេវិញបើបាត់ស្ដាំចេញទៅសមុទ្រថ្ងៃក្រោយលោកលែងបានជួបពួកគេទៀតហើយលោកមានពេល10វិនាទីជ្រើសរើសយ៉ាង នាង ម៉េ ចង់ ច ឲ្យខ្ញុំទៅហ្វីលីពីនលេងមកវិញរហូតដែរ 9 មិនសមហេតុផលទេខ្ញុំទៅសារភាពយ៉ាងច្រើនជាប់គុក2ឆ្នាំ 8 សុំទោស 4 សុំទោស 3 បត់ឆ្វេងទៅ 期望再會面舊朋友，就算心永未遙遠，但這刻渴望見。即使重聚再短，時光可變，世界可變，人情亦許多都變遷，有共情不變，那種真找不到缺點。再次相見，隨年和月，身心雖耗損，有共情從難扭轉，心內那熱戀，仍是純真未變。